អញ្ចឹងបានន័យថាយើងបោកកន្លែងនេះណាយើងអត់បោកកន្លែងនេះទេជាគួរបោកលើទីត្រឹមខ្ញុំជឿពីប្រការនេះហើយទេបាទគឺយើងបានត្រឹមកន្លែងនេះបែកតែចំណាចាក់ឡានិយាយមកចែកក្រុមចឹងវាក៏រំលឹកផងដែរពាក់ព័ន្ធនឹងបែកចែកក្រុមតែយើងបានធ្វើនេះហើយនៅបាទនេះអត់តោះធ្វើទេបាទតែបែកវាបែកចែកក្រុមវាមិនធ្វើទេបាទក្រុមនេះអាចវារត់ចូលខ្លួនឯងបាទអត់ទេរាប់តែមកខ្ញុំរាប់នេះរាប់នេះ1 2 3 4 1 2 3 4 3ចូលក្រោមនេះគេហៅថាមាន1 2 3 4 5 6 7 8 9 10 11 12 13 14 អូអញ្ចឹងទៅពេលនេះធ្វើនេះអូខេមានន័យថាមកក្រោមយើងបានប្រហែលអ្នកខាងខាងរត់ហើយក្រុមយើងបែកថាចំនួននោះវាយឺតគេចំណាយទឹកពី4ទៅ5នាក់ខាងក្រុមអញ្ចឹងមើលចំនួនសិនប្រមាណគឺ40នាក់ជាមួយក្រុម5នាក់យើងរាប់ដល់1ដល់8អញ្ចឹងបែកក្រុមតែម្ដងអាចសាក្រុមនោះអូខេមកចាំស្ដាន់ទៅប្រហែលជាអញ្ចឹងក្រុមកទៅដល់ទាំងអស់គ្នាថាការបែកចែកក្រុមយើងត្រូវរកវិធីសាស្ត្រផ្សេងផ្សេងយកមកបែកចែកហើយជាពិសេសហើយវិធីសាស្ត្រនេះវាយើងធ្វើយ៉ាងណាផ្អល់ការច្រឡាក់ផ្អល់សោះហើយផ្អល់គេថាផ្អល់ភាពស្មើគ្នាផ្អល់សោះបើសិនបើឲ្យវារត់ចូលតាមបែបក្រុមវាហ្នឹងបើវារត់ចូលវារត់ប្រតាអ្នកនេះគាត់រត់រអណាចេះបាទហើយមួយវិញទៀតបើយើងឲ្យវារត់ខ្លួនឯងអញ្ចឹង